ាតាកតងទៅនឹងឈ្មួញនៅតែបន្តនាំចូលចំណីអាហារខូចគុណភាពពីទឹកដីសៀមចូលទឹកដីខ្មែរយ៉ាងពេញបន្ទប់បាទតាកតងទៅនឹងអាហារខូចគុណភាពវិញម្ដងបាទកាលពីយប់ថ្ងៃទី6ខែកុម្ភៈឆ្នាំ2018សមត្ថកិច្ចខេត្តបន្ទាយមានជ័យបានខុសរថយន្តក្រុងដឹកជញ្ជូនអ្នកដំណើរចំនួន4គ្រឿងបន្ទាប់ពីរកឃើញថារថយន្តទាំង4គ្រឿងនោះលួចដឹកទំនិញកិច្ចពន្ធព្រមទាំងសាច់ជ្រូកត្រីនិងប្រហិតខូចគុណភាពពីស្រុកសៀមប្រតិបត្តិការនោះបានធ្វើឡើងនៅចំណុចមុខសាអូអំបិលបាទក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យហើយសមត្ថកិច្ចជំនាញក៏បានកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់វិធានការតាមច្បាប់ផងដែរតើតើនឹងបញ្ហានេះមន្ត្រីកម្មគនត្រូលប្រចាំច្រកព្រំដែនត្រូវបានមជ្ឈដ្ឋាននានារិះគន់ថាគឺជាអ្នកទទួលខុសត្រូវធំជាងគេក្នុងការបើកដៃឲ្យឈ្មួញនាំចូលចំណីអាហារខូចគុណភាពបាទដូចជាសាច់ជ្រូកនិងប្រហិតជាដើមចំណែកមន្ត្រីកយគឺជាអ្នកទទួលខុសត្រូវក្នុងការខុបខិតឲ្យឈ្មួញនាំចូលទំនិញកិច្ចពន្ធនិងទំនិញខូចបាទខុសច្បាប់យ៉ាងពេញបន្ទុកតាមប្រភពពីសមត្ថកិច្ចដែលចូលរួមក្នុងការត្រួតពិនិត្យរថយន្តក្រុងដឹកជញ្ជូនអ្នកដំណើរទាំង4គ្រឿងនោះបានឲ្យដឹងថារថយន្ត1គ្រឿងរបស់ក្រុមហ៊ុនហ៊ីតុងបាទមានបង្កប់ប្រហិតសាច់មាន់ចំនួន20ការុងប្រោះបាទប្រហិតសាច់ត្រីចំនួន70កេះស្ករធុងបាទឬក៏ស្ករខ្លួយកុះខ្លួយកុះបាទចំនួន80ធុងពោះវៀនជ្រូក3បាទ3កេះនិងកាបូបចំនួន5ការុងរថយន្តបាទរថយន្តក្រុងរបស់ក្រុមហ៊ុន LTC 1គ្រឿងដឹកសារុងចំនួន55ការុងសាប៊ូចំនួន13កេះមុងចំនួន22ដុំកន្សែងចំនួន17ដុំអំបោះចំនួន2ដុំកំរាលសម្រាប់បាទកំរាលសម្រាប់4កេះបាទគឺកំរាលចំនួន4កេះនិងទឹកក្រអូបចំនួន5កេះរថយន្តក្រុងរបស់ក្រុមហ៊ុនបាទអាស៊ីបូព៌ាចំនួន2គ្រឿងដឹកគ្រឿងផ្សំផលិតលេលៀបស្បែកចំនួន7កេះខោអាវចំនួន33ការុងឈើប្រវែង2ម៉ែត្រចំនួន6សន្លឹកកំរាលម៉ូតូចំនួន1ដុំបាទត្រីសាម៉ុងនិងតបាទនិងពងត្រីចំនួន1កេះត្រីក្រឹមចំនួន3កេះគ្រឿងកាឡៃចំនួន3កេះនិងនំចំនួន3កេះប្រពន្ធពីមន្ត្រីរាជការប្រជាពលរដ្ឋក្នុងខេត្តបន្ទាយមានជ័យបានដឹងថាករណីឈ្មោះលួចបង្កប់ទំនិញកិច្ចពន្ធតាមរថយន្តក្រុងដឹកជញ្ជូនអ្នកដំណើរមិនមែនជារឿងថ្មីទេហើយទើបតែឃើញសមត្ថកិច្ចបង្ក្រាបយកស្នាដៃនេះពេលនេះចំណែកករណីឈ្មោះបង្កប់ទំនិញជាប្រភេទចំណីអាហារខូចគុណភាពនិងមានលាយសារធាតុគីមីដូចជាសាច់ជ្រូកត្រីនិងប្រហិតជាប្រភេទបាទជាច្រើនប្រភេទគឺជារឿងដដែលដដែលហើយការបង្ក្រាបរបស់សមត្ថកិច្ចពុំមានប្រសិទ្ធភាពឡើយមជ្ឈដ្ឋានខ្លះសង្ស័យថាប្រហែលឈ្មោះมันបានរត់ការបងលុយជាមុនទើបត្រូវសមត្ថកិច្ចបង្ក្រាបរថយន្តក្រុង4គ្រឿងដែលបង្កប់ទំនិញកិច្ចពន្ធនិងចំណីអាហារខូចគុណភាពនៅក្នុងក្រុងសេរីសុផាន់កាលពីយប់ថ្ងៃទី6ខែកុម្ភៈឆ្នាំ2017ដើម្បីយកស្នាដៃបង្ហាញថ្នាក់លើក៏ប៉ុន្តែប្រជាពលរដ្ឋគ្មានជំនឿលើសមត្ថកិច្ចក្នុងការបង្ក្រាបទំនិញកិច្ចពន្ធនិងចំណីអាហារខូចគុណភាពនោះទេព្រោះរថយន្តក្រុងរបស់ក្រុមហ៊ុនដតេទៀតក៏ពាក់ព័ន្ធនឹងបទល្មើសដូចគ្នាដែរហើយមិនឃើញសមត្ថកិច្ចបង្ក្រាបនោះទេបាទអរគុណបាទលោកតាបាទយើងគេថាពីថ្ងៃទៅមួយថ្ងៃបាទបើថារឿងរ៉ាវនៃការនាំចូលចំណេញបាទគុណគុណភាពរឿងរ៉ាវផ្សេងផ្សេងចេះតែបន្តកើតមានឡើងដោយសារតែមន្ត្រីមួយចំនួននៅបណ្ដាគមត្រូលមួយចំនួននេះចេះតែបាទធ្វើការដោយមិនយកចិត្តទុកដាក់ឬក៏មិនមានឆន្ទៈបាទក៏ចង់បានទៅបោះវិបត្តិតបខ្លួនបាទដូចរឿងរ៉ាវនេះបាទវាធ្វើឲ្យប៉ះពាល់ធ្ងន់ណាស់ទៅដល់សង្គមអញ្ចឹងបាទសង្ឃឹមថាមន្ត្រីអភិបាលជាពិសេសមន្ត្រីថ្នាក់ជាតិបាទជួយពិនិត្យនិងបាទគូថាតើចាត់វិធានការយ៉ាងម៉េចបាទដើម្បីកុំឲ្យមានបញ្ហានៅកើតឡើងបាទអរគុណដោយសារតែពេលវេលាយ៉ាងនេះក្នុងកម្មវិធីបាទព័ត៌មានពលរដ្ឋបាទក៏គៀកនឹងដល់